ត្រឹម7ថ្ងៃទៀតទេឆ្នាំទាំង3រាសីឡើងមានលាភសំណាងការងារល្អគ្រប់យ៉ាងក៏រលូនល្អភាពលំបាកទាំងប៉ុន្មានបានឆ្លងកាត់រួចរាល់អស់ហើយហើយក៏ដល់វេលាដ៏ល្អសម្រាប់អ្នកកើតក្នុងឆ្នាំនេះនឹងមានសំណាងក្នុងការងារវិញម្ដងត្រឹមតែ7ថ្ងៃទៀតប៉ុណ្ណោះជាឱកាសមាសសម្រាប់អ្នកឆ្នាំទាំងនេះហើយទី1គឺអ្នកកើតឆ្នាំខ្លាមនុស្សកើតឆ្នាំខ្លាមានភាពរឹងមាំមានការតាំងចិត្តខ្ពស់និងមានភាពច្នៃប្រឌិតខ្លាំងដូច្នេះពួកគេស័ក្តិសមក្នុងការធ្វើការក្នុងវិស័យហិរញ្ញវត្ថុនិងផលិតកម្មមនុស្សជាច្រើនអាចក្លាយជាសហគ្រិនជោគជ័យក្នុងរយៈពេល7ថ្ងៃខាងមុខនេះគេព្យាករថាអ្នកឆ្នាំខ្លានឹងមានលាភសំណាងក្នុងការងារមនុស្សឆ្នាំនេះត្រូវបានសម្របសម្រួលដោយថ្នាក់លើដើម្បីបង្ហាញពីទេពកោសលអគុណដែលខ្លាមានឱកាសទទួលបានគម្រោងថ្មីឬចាប់ផ្ដើមដំណើរអាជីវកម្មផ្លូវឆ្ងាយនៅកន្លែងធ្វើការអ្នកឆ្នាំខ្លាត្រូវយកចិត្តទុកដាក់បន្ថែមទៀតលើការប្រស្រ័យទាក់ទងនិងការផ្លាស់ប្ដូរជាមួយមិត្តរួមការងារនិងថ្នាក់លើនេះផ្ដល់អត្ថប្រយោជន៍ដល់ខ្លាលើផ្លូវឆ្ពោះទៅរកការរីកចម្រើនទី2អ្នកកើតឆ្នាំពពែអ្នកកើតឆ្នាំមមែមានចរិតស្លូតបូតរស់រាយរាក់ទាក់ឆ្នាំនេះអាចបង្កើតមិត្តជាមួយមនុស្សគ្រប់គ្នាពេលធ្វើការពពែតែងតែបង្ហាញខ្លួនឯងថាជាមនុស្សមឹងម៉ាត់និងពូកែសម្របតាមស្ថានភាពទោះបីជាលំបាកយ៉ាងណាក៏ដោយពពែនេះមិនឈប់ការខំប្រឹងឡើយនៅពេលអនាគតដ៏ខ្លីអ្នកជំនួញអាចជួបប្រទះនឹងអតិថិជនពិបាកអ្នកឆ្នាំពពែគួរតែស្ងប់ស្ងាត់និងគិតឲ្យបានម៉ត់ចត់ក្នុងរយៈពេល7ថ្ងៃខាងមុខពពែនឹងមានឱកាសបង្ហាញពីលក្ខណៈសម្បត្តិនិងសមត្ថភាពរបស់ខ្លួនហើយអាចទទួលបានសមិទ្ធផលជាច្រើនសម្រាប់អ្នកមានប្រាក់ខែការងារអាចនាំមកនូវលទ្ធផលល្អចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញមានតម្លៃខ្ពស់អាចចំណេញតិចតួចទី3អ្នកកើតឆ្នាំកណ្ដុលអ្នកកើតឆ្នាំជូតភាគច្រើនឆ្លាតមានទេពកោសលនិងមានការចងចាំល្អរាសីចក្រនេះជាធម្មតាមានភាពស្ងប់ស្ងាត់ពេលជួបការលំបាកការងាររបស់កណ្ដុលនៅពេលកន្លងមកអាចប្រឈមនឹងឧបសគ្គជាច្រើនដោយសារអតិពលខាងក្រៅទោះបីជាយ៉ាងណាក៏ដោយសត្វនេះគ្រាន់តែត្រូវការបទពិសោធន៍ជំនាញនិងប្រើប្រាស់ទំនាក់ទំនងដើម្បីដោះស្រាយបញ្ហាប៉ុណ្ណោះក្នុងរយៈពេល7ថ្ងៃខាងមុខនេះការងាររបស់អ្នកកើតឆ្នាំជូតមានការជឿនលឿនទៅមុខច្រើនអ្នកដែលទទួលបានប្រាក់ខែអាចនឹងមានឱកាសបានដំឡើងឋានន្តរស័ក្តិអ្នករកស៊ីវិនិយោគដើមទុនចំណេញលុយធំសន្សំទ្រព្យបានច្រើនលើសពីនេះកណ្ដុលក៏មានអ្នកមើលថែគាត់ដូច្នេះលុយចុះហៅប៉ៅអរគុណដល់រឿងនេះជីវិតរបស់ពួកគេកាន់តែស្រពិចស្រពិល